ょうね。今日の勉強する文法は95番です。それは何々反面、何々反面ですね。じゃあ、まずこれを読んでください。このクリップを見て、何々反面、何々反面ね。ដែលសូមបញ្ជាក់ប្រាប់បន្តិចហាំងម៉ែនទាំងពីរនេះគឺប្រើប្រាស់ដូចគ្នាទេអក្សរឯកដូចគ្នាយើងចង់ប្រើមួយណាក៏បានដែរតោះណាតោះអញ្ចឹងយើងលើកទៅមើលអត្តន័យអត្តន័យដែលមានជាភាសាខ្មែរផងនិងភាសាជប៉ុនផងផងដែរអត្តន័យជាភាសាខ្មែរនោះគឺផ្ទុយទៅវិញឬក៏ប៉ុន្តែអត្តន័យផ្ទុយទៅវិញឬក៏ប៉ុន្តែដូច្នេះតែអត្ថន័យជាភាសាជប៉ុនគឺ何々だが一方では何々です。ですね。何々だが一方では何々です。ដែលមានដំណងភ្ជាប់ですね。ដំណងភ្ជាប់របស់វាគឺ動詞、意形容詞、仲良しの名詞修飾形。ですね。ដល់ពេលខាងក្រោមនេះ名詞である名詞であるជាខ្ញុំសូមបញ្ជាក់ម្ដងទៀតដំណងភ្ជាប់របស់ទម្រង់វចករណានេះហាងមែន動詞意形容詞仲良しの名詞修飾形ね。ចឹងកន្សោនាមរបស់កិរិយាសព្ទកន្សោសំដៅកន្សោរបស់កិរិយាសព្ទកន្សោរបស់ខ្លួននាមអីនឹងខ្លួននាមណាដល់ពេលនាមនាមគឺយើងប្រើមាននាមហើយបូកជាមួយនឹងអ្នកអានដូច្នេះតោះអញ្ចឹងដើម្បីឲ្យកាន់តែជាក់ច្បាស់តើរបៀបនៃការប្រើប្រាស់នានានេះហាងមែនបែបណាខ្លះយើងលើកទៅមួយឧទាហរណ៍ទាំងអស់គ្នាដែលឧទាហរណ៍ទី1ណាឧទាហរណ៍ទី1នោះគឺកូនោគឺសិសំដៅកូនោអតារាស៊ីគឺស្រីវ៉ាយកគឺគីគឺហាងមែនふく作用も強いですね。そのままで、この新しい薬はよく効く反面、副作用も強い。ね、じゃあ今からもう別ピバでみんなក្នុងประโยคទាំងអស់គ្នា。じゃあสําหรับពាក្យអត្រាស៊ីគឺបកប្រែថាថ្មី。薬ឆ្នាំ。よく効くក្នុងអត្រានេះគឺមានប្រសិទ្ធភាពខ្ពស់。យើងអត់មកថាមានប្រសិទ្ធភាពយ៉ាងណានេះគឺយើងមកប្រែថាមានប្រសិទ្ធភាពខ្ពស់ណាហាងម៉ែនគឺជាទំនងចំណររបស់យើងនៅថ្ងៃនេះគឺសាយោប្រតិកម្មប្រតិកម្មឆ្នាំណាគឺសាយោប្រតិកម្មឆ្នាំសាយោឯខ្លាំងណាអញ្ចឹងបើយើងសាកបប្រែអត្ថន័យនៃវាទីមួយទៅឆ្នាំថ្មីនេះណាឆ្នាំថ្មីនេះមានប្រសិទ្ធភាពខ្ពស់ក៏ប៉ុន្តែនឹងមកក៏ផ្ទុយទៅវិញក៏បានណាមានប្រសិទ្ធភាពខ្ពស់ក៏ប៉ុន្តែការប្រតិកម្មឆ្នាំនោះក៏ខ្លាំងដែរហ្នឹងឆ្នាំមួយនោះមានប្រសិទ្ធភាពក្នុងការព្យាបាលជំងឺរបស់មួយនោះខ្ពស់ក៏ប៉ុន្តែក៏ប៉ុន្តែក៏វាមានហានិភ័យគឺប្រតិកម្មខ្លាំងផងដែរតោះណាតោះយើងនឹងលើកទៅឧទាហរណ៍ទី2ទាំងអស់គ្នាឧទាហរណ៍ទី2នោះគឺ Tokyo no depato wa nedan ga takai hanmen shouhin no shurui wa poufu ni aru ですね。តោះយើងលើកទៅពាក្យដែលមាននៅក្នុងឧទាហរណ៍ទី2នេះ Tokyo យើងចេះហើយទីក្រុង Tokyo depato ផ្សារទំនើបdepato ផ្សារទំនើប nedan តម្លៃទំនិញ nedan តម្លៃទំនិញថាកែថ្លៃណាអញ្ចឹង nedan ថាកែតម្លៃទំនិញថ្លៃហើយមែនគឺវិជ្ជាករបស់យើង shohino shurui shohin គឺផលិតផល shurui គឺប្រភេទអញ្ចឹង shohino shurui ប្រភេទនៃផលិតផលឬក៏ប្រភេទនៃ environment ឬក៏ទំនិញហូវមានច្រើនហូវហៀនេះហូវពួកនេះអើមានច្រើនឬក៏សម្បូរបែបតើណាចាំបើយើងសាកបកប្រែទៅលើអត្ថន័យនៃប្រយោគនៃឧទាហរណ៍ទី2នេះគឺផ្សារទំនើបណាផ្សារទំនើបនៅទីក្រុងតូក្យូ
មានតម្លៃថ្លៃឬក៏តម្លៃជំនាញថ្លៃថ្លៃក៏ប៉ុន្តែឬក៏ផ្ទុយទៅវិញក៏ប៉ុន្តែឬក៏ផ្ទុយទៅវិញគួរណាក៏បានដែរប្រភេទនៃទំនិញគឺមានហូរហៀឬក៏មានច្រើនអូនេះអញ្ចឹងផ្សារទំនើបនៅទីក្រុងតូក្យូមានតម្លៃថ្លៃក៏ប៉ុន្តែក៏ប៉ុន្តែមានទំនិញជាច្រើនប្រភេទជាច្រើនមុខអូនេះតោះអញ្ចឹងយើងគិតទៅមើលឧទាហរណ៍ទី3ទាំងអស់គ្នាឧទាហរណ៍ទី3នោះគឺ Hitori durashi wa jiyū na hangmen sabishi sa mo tanjiru ne Hitori durashi គឺបកប្រែថាការរស់នៅម្នាក់ការរស់នៅម្នាក់ឯង jiyū na hangmen jiyū na hang បើ jiyū យើងមកហៅថាសេរីភាពដោយសេរី hangmen គឺវចករបស់យើង sabishi sabishiអ្វីជាភាពឯកាខាងជីវិតទទួលអារម្មណ៍ថាអូនេះអញ្ចឹងបើយើងសាកបំប្រែអត្ថន័យនៃយុគទី3ទៅគឺការរស់នៅម្នាក់ឯងការរស់នៅម្នាក់ឯងក៏ការស្នាក់នៅម្នាក់ឯងមានសេរីភាពក៏ពិតមែនប៉ុន្តែក៏ទទួលអារម្មណ៍ក៏ទទួលអារម្មណ៍ថាឯកាផងដែរអូនេះអញ្ចឹងអត្ថន័យពីយុគទី1ពីយុគទី2និងពីយុគទី3ខ្ញុំបានបកប្រែទៅកាន់អ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពីរបៀបនៃការប្រើប្រាស់ក៏ដូចជាអត្ថន័យនិងសេតសុខគឺរបស់តំណងភ្ជាប់របស់តំណងមួយចកនេះហើយយើងទៅប្រើប្រាស់និងអនុវត្តនៅលំហាត់ផ្សេងៗជាច្រើនទៀតផងដែរអរគុណច្រើនជួបគ្នានៅคลิปវីដេអូក្រោយសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះកុំភ្លេចចុច Subscribe ហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត